بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. بابا أون مسلمين تنقه جيد أخني بان سكسا بي من موق نخنون ميرين تيما فايبي نخنون كتاب توحيد دال يوغ بان سكسا كرلان موق ការយកចិត្តទុកដាក់តកតនឹងការយកចិត្តទុកដាក់របស់នាប៊ីយើងសល្លោះអាលីវសឡាំនៅក្នុងការការពារគូជំនឿតៅហេតដែលត្រឹមត្រូវនិងបិទរាល់មធ្យោបាយណាដែលនាំឲ្យធ្លាក់ទៅក្នុងប្រការជរិកយ៉ាដូច្នេះនេះគឺជាការយកចិត្តទុកដាក់របស់នាប៊ីយើងសល្លោះអាលីវសឡាំមកចំពោះអ៊ូម៉ាត់របស់គាត់ទាំងអស់ដូច្នេះហើយរ៉ាសូលឡោះសល្លោះអាលីវសឡាំបានប្រាប់នៅអ្វីដែលនាំឲ្យអ៊ុម៉ាត់ធ្លាក់ទៅក្នុងប្រការជរិកដោយដល់រ៉ាសូលឡោះសល្លោះអាលីវសឡាំបានបញ្ជាក់ក្នុងហាឌីសដែលយើងអ្នកនាងបានសិក្សាកន្លងមកចា៎អញ្ចឹងនៅក្នុងហាឌីសនៅក្នុងបាបនេះនៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺលន់សូមលើកយកហាឌីសអំពីអប៊ីហ៊ូរ៉ៃរ៉ារ៉ាឌីអល់ឡោះអាន់ហ៊ូគាត់បាននិយាយថាកាលរ៉ាសូលុលឡោះសល្លោះអាលីហ៊ូវ៉ាសាឡាំឡាតាជអាលូប៊ូយូតគុំគូប៊ូរ៉ាវ៉ាឡាតាជអាលូកាប្រីអ៊ីដាវ៉ាសលូអាឡៃយ៉ាហ្វអ៊ីនសឡាតគុំតាប្លូហ៊ូនីហៃធូគុនទុំអរវ៉ាហ៊ូអប៊ូដាវូដវ៉ាប៊ីអ៊ីស្នាឌិនហាសានអញ្ចឹងនៅក្នុងហាឌីសនេះគឺអំពីអប៊ីហ៊ូរ៉ៃរ៉ារ៉ាឌីអល់ឡោះអាន់ហ៊ូគាត់បាននិយាយថារ៉ាសូលុលឡោះសល្លោះអាលីវ៉ាសាឡាំបានមានប្រសាសន៍ថាឡាតាជអាលូប៊ូយូតគុំគូប៊ូរ៉ាចូលពួកអ្នកគុំធ្វើឲ្យផ្ទះរបស់អ្នកខ្លាយទៅជាគូប៊ូរចូលពួកអ្នកគុំចាត់ទុកផ្ទះសំបានរបស់ពួកអ្នកដូចជាគូបូរអញ្ចឹងមានន័យថានៅពេលដែលផ្ទះរបស់យើងអត់មានការវិគិតចំពោះអល់ឡោះស៊ុបហានាហូវតាឡាអត់មានការសំបះយ៉ាងសុណាត់អត់មានការសូត្រគម្ពីរអល់កុរអានអត់មានការយកចិត្តទុកដាក់នៅក្នុងការប្រការទាំងអស់នេះទេនេះមានន័យថាផ្ទះរបស់យើងគឺប្រៀបបានដូចជាគូបូរដែលជាកន្លែងដែលស្ងាត់ស្ងៀមដែលគ្មានគេទៅសម្បះយ៉ាងទីនោះហើយក៏គ្មានការទៅទូអាឬក៏ការធ្វើអ្វីអ៊ីបាដាតនៅទីនោះដែរអញ្ចឹងគូបូរវាជាកន្លែងដែលស្ងាត់ស្ងៀមដូច្នេះនាប៊ីសល្លោះអាលៃសាឡាំបានបញ្ជាក់ថាឡាតាជអាលូប៊ូយូតគុំគូបូរ៉ាចូលពួកអ្នកកុំបង្កើតផ្ទះរបស់អ្នកណាមានចិត្តទុកផ្ទះរបស់អ្នកម្នាក់ហ្នឹងដូចជាគូបូរស្ងាត់ណាអត់មានអីទាំងអស់អត់មានការសូត្រកូរ៉ានអត់មានការ zikir អត់មានមានន័យថាការរំលឹកគ្នាទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាណាមានតែប្រការដែលម៉ាក់សៀតនៅក្នុងផ្ទះណាប្រការដែលយ៉ានេះខាលីយ៉ាមីនទិគ្រីឡាអញ្ចឹងផ្ទះណាហើយដែលគ្មានការសម្បះយ៉ាងសុណាត់ទេណាអញ្ចឹងយើងដឹងហើយការសម្បះយ៉ាងហ្វរឌូបើសម្រាប់បរោះគឺត្រូវគេឲ្យទៅសម្បះយ៉ាងនៅអៃម៉ាស្យិតប៉ុន្តែបើសុណាត់ទូទៅគឺនាប៊ីសល្លោះអាលីវ៉ាសាឡាំប្រើឲ្យយើងសម្បះយ៉ាងនៅអៃផ្ទះហ្នឹងគឺតកតនៅប្រការសុណាត់អញ្ចឹងនេះគឺហាឌីសដែល clear ទី1ដែលរ៉ាសូលុលឡោះសល្លោះអាលីវ៉ាសាឡាំបានមានប្រសាសន៍ថាចូលគុំធ្វើឲ្យផ្ទះរបស់ពួកអ្នកដូចជាគូបូរយ៉ាអញ្ចឹងកន្លែងនេះគឺចង់មានន័យថាឲ្យយើងទាំងអស់គ្នាយកចិត្តទុកដាក់ណាជាពិសេសគឺឪពុកម្ដាយបងប្អូនដែលជាអ្នកព្យាបាលឲ្យមានការយកចិត្តទុកដាក់អប់រំកូនចៅរបស់យើងឲ្យបានត្រឹមត្រូវជៀសវាងអំពីប្រការដែលអសិលធម៌មួយចំនួនដែលនាំចូលមកក្នុងផ្ទះយ៉ាអញ្ចឹងហើយបានណាប៊ីយើងសល្លោះអាលីសឡាំឲ្យយើងទាំងអស់គ្នាពង្រោះណាហ្នឹងថាផ្ទះរបស់យើង
ឲ្យខ្លាយទៅជាកន្លែងដែលមានបរិកាត់ណាសូត្រពពាក្យអ៊ុរអានហ្ស៊ីគីរសុបាយ៉ាងស៊ុណាត់យ៉ាហើយនេះគឺជាឃ្លាទី1ហើយឃ្លាទី2នប៊ីសល្លោះអាឡៃហ្សាឡាមបានបញ្ជាក់នៅហ្នឹងនេះថាវឡាតាជាលូកាបរីអ៊ីដាហើយនប៊ីថាជួពួកអ្នកកុំយកកុប៊ូររបស់ខ្ញុំជាកន្លែងដែលអ៊ីជទីម៉ាជួបជុំគ្នាធ្វើជាកន្លែងអ៊ីដណាធ្វើជាកន្លែងរ៉ាយ៉ាធ្វើជាកន្លែងបុណ្យទានអញ្ចឹងនប៊ីសល្លោះអាឡៃហ្សាឡាមបានហាមឃាត់ទៅចំពោះអ៊ូម៉ាត់ដើម្បីឲ្យជៀសវាងអំពីការយកកុប៊ូររបស់គាត់ណាកុប៊ូររបស់នប៊ីធ្វើជាកន្លែងដែលមកានានយុជតមៅអ៊ីនដហូលលអ៊ីបាដាអញ្ចឹងនប៊ីហាមិនឲ្យអ្នកទាំងអស់គ្នាយកកុប៊ូររបស់គាត់ធ្វើជាកន្លែងដែលសម្រាប់ទៅធ្វើអ៊ីបាដាទៅសុបះយ៉ាងនៅទីនោះទៅសុំដូអានៅទីនោះឬក៏ជាកន្លែងនៃអ៊ីតណាកន្លែងដែលជួបជុំគ្នាដើម្បីអ្វីមួយណាអញ្ចឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្សាឡាមបានហាមកន្លែងនេះគឺដើម្បីឲ្យអ៊ូម៉ាត់ជិះវៀងប្រការដែលវ៉ាស៊ីឡាដែលនាំឲ្យធ្លាក់ទៅលើប្រការឈរិកយ៉ាអញ្ចឹងនេះគឺជាការយកចិត្តទុកដាក់របស់នបីយើងសល្លឡោះអាឡៃហ្សាឡាមទៅចំពោះអ៊ូម៉ាត់ឲ្យមានការជិះវៀងអំពីប្រការទាំងអស់នេះដើម្បីឲ្យបិទមធ្យោបាយដែលនាំឲ្យអ៊ូម៉ាត់ធ្លាក់ទៅក្នុងប្រការឈរិកណាដែលសុំអ្វីផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងនេះគឺជាឃ្លាទី2ដែលនប៊ីសល្លឡោះអាឡៃហ្សាឡាមបានថាវ៉ាឡាតាជាលូកាបរីអ៊ីដាចូលពួកអ្នកកុំយកកុប៊ូររបស់ខ្ញុំធ្វើជាកន្លែងអ៊ីតណាអ៊ីតអ៊ីតយ៉ាងហ្នឹងហើយថ្ងៃរ៉ាយ៉ាជួបជុំគ្នាសប្បាយរីករាយឬក៏ដើម្បីធ្វើអ៊ីបាដាតអ្វីមួយនៅកន្លែងកុប៊ូររបស់ខ្ញុំចឹងនប៊ីសល្លឡោះអាឡៃហ្សាឡាមបានហាមឃាត់នៅកន្លែងនេះណាហើយនៅក្នុងឃ្លាទី3អ៊ីបារ៉ះអ្សាលីសះនៅក្នុងហាឌីសដែរគឺនប៊ីសល្លឡោះអាឡៃហ៊ីសាឡាមបានប្រាប់ថាوصلوا علي فان صلاتكم تبلغني حيث كنتم យ៉ាចឹងនប៊ីប្រាឲ្យអ្នកទាំងអស់គ្នាសលវ៉ាតមកចំពោះខ្ញុំណាចូលពួកអ្នកសលវ៉ាតមកលើខ្ញុំចុះណា فان صلاتكم تبلغني ពិតប្រាកដណាស់ការសលវ៉ាតរបស់ពួកអ្នកនឹងមកដល់ខ្ញុំទោះបីជាពួកអ្នកនៅទីណាក៏ដោយអញ្ចឹងការសលវ៉ាតរបស់យើងទៅចំពោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉សាឡាមគឺទៅដល់នប៊ីសល្លឡោះអាឡៃហ៊ីវ៉សាឡាមទោះបីជាអ្នកនៅទីណាក៏ដោយនៅចិត្តនៅឆ្ងាយហើយនៅទិសខាងកើតទិសខាងលិចមានន័យថានៅទីណាក៏ដោយនប៊ីសល្លឡោះអាឡៃហ៊ីវ៉សាឡាមបានប្រាប់ថាសលវ៉ាតរបស់ពួកអ្នកនឹងមកដល់ខ្ញុំណាគឺអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡានឹងឲ្យការសលវ៉ាតរបស់ពួកអ្នកនឹងទៅដល់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមយ៉ាហើយយើងដឹងថាការសលវ៉ាតទៅលើនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមគឺទទួលបានប៉ះឡារធំធេងនិងទទួលបាននូវការសលវ៉ាតមកលើយើងវិញចំនួន10ដងដោយដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានបញ្ជាក់ថាណាឲ្យសលវ៉ាតមកលើខ្ញុំមួយដងអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាសលវ៉ាតទៅលើអ្នកនោះ10ដងយ៉ាអញ្ចឹងមានថាសលវ៉ាតរបស់អល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាគេមានន័យថាការសរសើររបស់អល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាទៅចំពោះខ្ញុំរបស់គាត់ណាទៅមានន័យថាអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាផ្ដល់ពរជ័យបរកាតមកលើយើងអញ្ចឹងគ្រាន់តែយើងសលវ៉ាតទៅលើនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមួយដងអល់ឡោះសលវ៉ាតទៅលើយើងវិញចំនួន10ដងអញ្ចឹងមានន័យថាហ្វាឌីឡាតដ៏ធំធេងនៅក្នុងការសលវ៉ាតទៅលើនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមនេះគឺទទួលបានផលបុណ្យធំណាស់យ៉ាវកោលីហ៊ីសល់លូអាឡៃយ៉ាហាដាអម្រុនយូហ្វីឌុលវូជូបយ៉ាអញ្ចឹងពាក្យថាចូលពួកអ្នកសលវ៉ាតមកលើខ្ញុំនប៊ីថានប៊ីប្រាប់ឲ្យយើងសលវ៉ាតទៅលើគាត់នឹងគឺកន្លែងនេះគឺវ៉ាជីបណាសល់លូអញ្ចឹងយើងដឹងហើយថាសលវ៉ាតទៅលើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមានកន្លែងខ្លះគឺវ៉ាជីបចាំបាច់ត្រូវតែសលវ៉ាតហើយមានកន្លែងខ្លះក៏ស៊ុណាត់យ៉ាដូចជាយើងដឹងហើយសម្បះយ៉ាងនៅក្នុងសម្បះយ៉ាងគឺវ៉ាជីបសលវ៉ាតទៅលើនប៊ីណានៅក្នុងតាស្យាហុតអលាឃីរទាំងអស់ហ្នឹងគឺវ៉ាជីបត្រូវតែសលវ៉ាតទៅលើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមណាហើយនៅកន្លែងខ្លះទៀតគឺគ្រាន់តែវាស៊ុណាត់តែប៉ុណ្ណោះ
chẳng đôi chia salawat từ lời Nabi sallallahu alaihi wasallam nó khăn khutbah tul jum'ah nó khutbah al istisqa nó khăn sembahyang rồi ai từ lai sinh sinh tiết cứ salawat cứ chỉ cả sunat chẳng nó khăn ông clear trong cõi này cứ Rasulullah sallallahu alaihi wasallam ban mình chạy thả فإن صلاتكم تبلغون حيث كنتم أي أينما كنتم في المشرق أو المغرب تو باي جينا نجينا كداوي كا صلوات ربه نعم موك جبوك نعم كي موك دول نعم تو باي جينا نجينا كداوي نجان كي حديث ني كي رسول الله صلى الله عليه وسلم بان براء أيضا خني صلوات تلقوات Ya, hai ka salawat របស់ punak nang to dol kot tu bai chi nak nang nau tina ka doy. Injeng no khnom hadis ni ki dalil ala annahu laysa lis salah alayhi inda qabri khasiyah bal idha cha meni tha hadis ni ki chang banjek tha ka salawat te leu nabi nau ai kubur របស់ nabi ni ki at men lakana awai pisah te na chang je tha ka salawat របស់ yeung te leu nabi nau tina ko dol dae hai doich khnia te ya chúng ban علماء رحمه الله các ban bà thân đã hay thưa đầm na đầm bay tàu can của bộ nabi đầm bay tàu ai sợ tàu tàu salawat từ lời nabi cứ perkanu tàu bằng kia hàm khoát nha lự lên ta tha riêng tàu đò này của đầm non tàu zira của bộ nabi đầm bay ai salam từ lời nabi hay tàu đò núi riêng salawat từ lời nabi anh ấy cứ mình mình chụp ảnh hà đây các ban đã علماء còn là chạy trong bay chạy cái này đi đầm bay ở miền ca bạn trai ơi bạn chụp hình ta cả salawat từ lời nabi cứ tụ đòn nabi hay mình men lệ cái nạn pizza quay lại tụ bây giờ nạn tiền nào cả đói nơi chết nơi sáng ngay cứ đòn nabi được thì mình bắt chăm nè tụ đòn của bộ nabi tự nè tụ salawat từ lời nabi tại bàn tề và chương cứ hadith này Rasulullah sallallahu alaihi wasallam bạn pra ở dương tụ khnia salawat từ lúc hai ao dương từ khi chia viên ông pi cài yok của bút bọc quạt với chỉ cần lại để với ibadat với khi chỉ cần lại để sembahyang được có chụp chung khi đồng bày đùa xong ông pi của bút bọc lục dạ chân nick chỉ hadis của Abi Hurairah radhiyallahu anhu để Sheikh Rahimahullah ban lược yok mo banchak ban thaim no khnom bab ti 22 dal Rasulullah sallallahu alaihi wasallam ban bamram mo chupu umat dambei ao yeu tok khnia chih vieng ampi praka tok khnia ni keu ti 1 chou ao yeung kom chat tok pteah robas yeung khlai tu chea kalai de kubur sangat sngiem at men ka zikir chupu Allah subhanahu wa taala at men sembahyang sunat at men ka sou Quran ya chea bisa au yeung tok khnia sout surah al-baqarah no khnom pteah robas yeung ning duit da nabi sallallahu alaihi wasallam pra oi nabi ban prab tha pteah na hai da men sout da ki sout surah al-baqarah ning keu syaitan rot kech chenh ampi pteah noh meu keu nau mon ban te cheng syaitan an aich neu pteah na dai miền ca sô cùng bị Al-Quran sô chỉ biết sách sô surah Al-Baqarah đối Nabi Sallallahu Alaihi Wasallam mình chạm mọc hai châu ơi phụ nữ salawat từ lời Nabi Sallallahu Alaihi Wasallam hai salawat bà phụ nữ nâng tụt đầu Nabi tu bây giờ nâng nơi tiền này cái nói hai châu phụ nữ cùng vô kubur bọc nhom phơi chỉ cần lại chụp chung khnì về phơi chỉ cần lại nhảy nè đây đây nuông ơi thưa ទៅក្នុងប្រកាសរិកដល់ Allah Subhanahu Wa Ta'ala មិនអាប់អំពូនអោយយ៉ាអញ្ចឹងនេះគឺជាមេរៀនរបស់យើងថ្ងៃនេះគឺលោកសូមលើកយកទៅហាឌីសអំពីអប៊ីហ៊ុរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអាន់ហ៊ូតែមួយតែប៉ុណ្ណោះអ៊ីនសាអល់ឡោះនៅមេរៀនបន្តរបស់យើងនឹងហាឌីសមួយទៀតនៅក្នុងបែបនេះយើងនឹងបញ្ចប់អ៊ីនសាអល់ឡោះហាដាវ៉ាប៊ីលហតាហ្វីកវ៉ាលហ៊ីដាយ៉ាវ៉ាសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះវ៉ាបារកាតុហ៍